ំច្រឡំបងទៅបងដឹងហើយអាពេលមកអាពេលមិនទៅថ្ងៃគូកំណើទេថ្ងៃក្រោយគូកំណើសានខ្ញុំខកខ្លួនតាមវិធីហ្នឹងខកខ្លួននេះខកខ្លួនតែខ្ញុំតាមនំចឹងហ្នឹងបើវាអត់មានជាតិផ្អែមហ្នឹងបើឡើងតែអីអាសឹកឡើងផ្លែមុនទៀតបើផ្លែផ្លែហ្នឹងឯងគេដឹងចាំបានរីពេកនេះហ្នឹងជើងមិនអាក្រោចទៅយកតឡៃពីការគូចូលហ្នឹងខំធ្វើការទៅទៅយកមកបងវិញយើងចឹងបើដសើបើកុំអីណាកុំច្រឡំទៅណាខ្ញុំអត់ចេះស៊ីជោទេបើខ្ញុំចេះស៊ីជោមិញខ្ញុំស្លាញ់ខ្ញុំងាប់ហើយសើដល់មិនសើទេគេថាយើងឌឺគេមិនថាយើងមិនសើទេថាយើងទីមកលើកជើងមើលតែងាប់អើយើងទៅកន្លះជួយគេហាមទេដល់ងាប់អត់ទៅដៃខ្វះទេលើករហូតទេស្អីគេនិយាយគេណែយល់មិនដឹងមិនយល់ឡើយកូនឯងនិយាយអីចឹងណាកូនមិនមកគូគូអញចង់ធំឡើងនឹងធ្វើតែប៉ាម៉ាណូនេះក្តីសម័យធំធំគ្រូគ្រូគាត់ចង់ធ្វើអ្នកបរិយាទេគ្រូបរិយាទេចង់ធ្វើប៉ាម៉ាណូតែពេលគ្រូនិយាយថាទៅជួបគ្រូនៅផ្សារដូចម៉ែសណ្ដាដែរគេម៉ែសណ្ដាថ្ងៃនោះមិនទៅផ្សារគ្នាវាហ្នឹងក៏យកជាមួយអីតែសារគ្រូជីកុងមិននិយាយថាម៉ែគាត់ទៅផ្សារអញ្ចឹងឲ្យជួបទីទីឲ្យគាត់ហ៎មុខអាចមុខវិញហ្នឹងថ្ងៃនេះមិនម៉ែសណ្ដាទៅយូរហើយប៉ុន្តែរឿងហ្នឹងយូរហើយតែគាត់និយាយទៅយូរហើយហ្នឹងតែជួបគ្នាតែដូចនឹងម៉ែសណ្ដាដែរដូចតែទិញត្រីនិយាយតែចូលពេលនោះចូលអត់ដល់អត់ដែរចូលណាអត់ដែរទៅពេលទៅសាសមកជីវិតគាត់តាមលឿនណាអត់ទេគាត់3ឆ្នាំហើយតែគាត់ណាស់មកនឹងចាំដល់ពេលឲ្យគ្រូគេបាក់មកតាមមកអូបាក់យូរខ្លាំងបាទហើយតែមកមួយថ្ងៃបាក់យូរបាក់យូរខឹងមួយថ្ងៃទេពេលថាអីក៏អីតែពេលគេកោនគេទៅសួរគេថាមែនឡើយអត់ដាតែគាត់រៀបផ្សងម៉ែក៏និយាយចឹងកូននិយាយចឹងដល់ពេលយើងទៅមកជាស្ដាប់ដែរសោយងប់ទៀតដល់ទៅឯងទៅណាមកកែកន្លែងនិយាយលេងលេងដោតែពីកោគេសោយងប់ខ្លាំងឡាត់ទៅតាមទៅទៅខ្លាំងទេស៊ីណាទេស៊ីណានិយាយនេះមិនឡើងនេះមកមិញខ្ញុំឃើញស៊ីអីនេះទេហាប់បើតនិយាយហូបអីនេះនិយាយស៊ីអីហើយណាខ្ញុំបានហូបអីនេះនឹងនិយាយហូបនេះតែខ្ញុំគាត់ចូលឲ្យខ្ញុំចេញមកពីនេះណាពីអាចមានមិនថាក្រៅតែខ្ញុំឃើញស៊ីអីខ្សែ3ខ្សែ3ខ្ញុំបងថតខ្សែ3ឬក៏20យក21យក21ថតជំនួសបាទខ្ញុំពោថតបែរឲ្យទៅ21ស្គាល់អីអេកងខ្សែ3ក្រោយបាត់ដែរអើយខ្ញុំចិត្តដាច់ជួយខ្ញុំហៅចប់ហើយបាក់គ្វីលហើយបាក់គ្វីលហើយគេចាំគាត់ពីយ៉ាងហើយណាត្រាំអឺខ្ញុំគាត់ពីយ៉ាងហើយដែរសម្រាប់ខ្ញុំតែប៉ុណ្្នឹងមិនមែនដូចអ្នកខ្លះទេអូអ្នកគាត់ពីកៅនៅពីមែនគាត់យូរតែដាក់មកទូស្ទុះទៅបានលើនេះគាត់ពី2ម៉ោងបានហើយទូសោកម៉ែអត់ទៅទាំងទៅមិនទេព្រៃហ្នឹងហើយពេល2ម៉ោងអឺបងធៀងអូធៀងយកទៅសែបាយដែរបែបហើយអងហើយហើយខ្ញុំមានណាថតរួចគេនេះបានលុយទេអីឯងជិះមិនចាំទៅគ្នាត្រូវចាំត្រូវគ្នាទេគិតយល់ថាឯងស្អប់ទេអួយអួយលេងមួយបាក់ជួញ3ជួញមកជួ5ណាឯងដល់ដល់ឯងបាទតាមជួញ